ពីការព្យាបាលនិងការពារជំងឺនេះគ្មានថ្នាំព្យាបាលទេព្រោះវាបង្កឡើងដោយវីរុសតែយើងអាចថ្នាំព្យាបាលដោយប្រើអុកស៊ីតេត្រាស៊ីក្លីនដើម្បីទប់ស្កាត់ជំងឺឆ្លៀតឱកាសដូចជាសាទឹកមីកូផ្លាស្មារយៈពេល3ថ្ងៃជំងឺរលាកសួតច្រើនកើតលើកូនជ្រូកពេលផ្ដាច់ដោះនិងជ្រូកសាច់ជំងឺនេះអាចបណ្ដាលមកពីអាកាសធាតុត្រជាក់និងទ្រង់សើមគ្មានអនាម័យមួយរោគសញ្ញាដកដង្ហើមញាប់និងក្អកមួយ សេតានអាភិបលើខ្សែសិបអង្សាសេផ្នែកក្រហមពីការព្យាបាលនិងការពារយើងអាចព្យាបាលដោយប្រើអង់ទី2យូទិកដូចជាអុកស៊ីតេត្រាស៊ីក្លីនឬអង់រ៉ូហ្គោកសាស៊ីនឬផ្លូហ្វេនីកុលដោយប្រើកម្រិតទ្វេដងនៅថ្ងៃទី1ចាក់សាច់ដុំរយៈពេល5ថ្ងៃជាប់គ្នាត្រូវដាក់ជ្រូកនៅកន្លែងស្ងួតនិងកុំឲ្យត្រូវខ្យល់ត្រជាក់ឬរងាជំងឺសាទឹកមួយរោគសញ្ញាមានផ្ទុះហូរចេញពីរន្ធច្រមុះក្អកនិងដកដង្ហើមញាប់ ជាទូទៅកើតលើជ្រូកអាយុ10ទៅ15វ័យអាទិត្យមានចុងគៀវនៅលើស្បែកជាពិសេសចុងច្រមុះពីរការព្យាបាលនិងការពារប្រើអុកស៊ីតេត្រាស៊ីក្លីនឬអង់រ៉ូហ្គោកសាស៊ីនឬផ្លូហ្វេនីកុលចាក់កម្រិតទ្វេដងនៅថ្ងៃទីចាក់សាច់ដុំរយៈពេល3 5ថ្ងៃជាប់គ្នាចាក់ថ្នាំការពារឲ្យបានត្រឹមត្រូវតាមការណែនាំរបស់ក្រុមហ៊ុនផលិតថ្នាំបាក់ស៊ីឡូ1រោគសញ្ញាឈាមហូរមានពុះចេញពីច្រមុះក្អករយៈពេលខ្លីក្អកម្ដង 1 ទៅ3ដងពិបាកដកដង្ហើមធ្ងន់ធ្ងរជ្រូកចុកខ្សោយកម្លាំងសេតុណ្ហភាពខ្ពស់មកភ្លៀមនិងអត្រាងាប់ខ្ពស់ពីរការព្យាបាលចាក់អាម៉ុកស៊ីលីនឬអង់រ៉ូហ្គោកសាស៊ីនចាក់កម្រិតទ្វេដងនៅថ្ងៃទី1ចាក់សាច់ដុំរយៈពេល3 5ថ្ងៃជាប់គ្នាដក 1.5 ជំងឺអូសេសដីជំងឺនេះបង្កឡើងដោយវីរុសហើយអាចបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់កូនជ្រូកជាងជ្រូកធំ1 រោគសញ្ញាកូនជ្រូកអាចងាប់មួយរយភាគរយតែកើតឡើងចំពោះជ្រូកធំអាចងាប់ប្រហែល1-2ក្បាលកូនជ្រូកក្អួតរាគញាក់ញ័រកន្ត្រាក់ខ្លួនធាក់ជើងខើសជួនកាជ្រូកប្រកាច់ដោយសារមេរោគវាយលុកលើប្រព័ន្ធប្រសាទហើមឬគ្រាប់ភ្នែកលៀនរឹងថ្កៀមមេផាមរលូតកូនដោយសារងាប់នៅក្នុងពោះពីរការព្យាបាលជំងឺនេះគ្មានថ្នាំព្យាបាលទេតែយើងអាចចាក់អង់ទី2យូទិកដូចជាអំពីស៊ីលីនអាម៉ុកស៊ីលីន ដើម្បីប្រឆាំងនឹងជំងឺឆ្លៀតឱកាសផ្សេងទៀត3ការការពារចាក់ថ្នាំការពារឲ្យបានទៀងទាត់តាមការណែនាំរបស់ក្រុមហ៊ុនផលិតថ្នាំសូមអរគុណសម្រាប់ការស្ដាប់និងទស្សនាវីដេអូរបស់យើងខ្ញុំ